ดาราสำแดงប្រុសស្រីថៃប្រមាណគូនេះសំគ្នាពិតៗដល់ថ្នាក់ហ្វេនៗប្រាថ្នាចង់ឲ្យពួកគេក្លាយជាគូស្នេហ៍នៅក្រៅឆាកសម្រាប់ប្រិមត្តដែលនិយមគាំទ្រនិងតាមដានខ្សែភាពយន្តភាគថៃប្រកបជាបានស្គាល់ច្បាស់ហើយអំពីកម្ពុជាតារាសម្ដែងល្បីៗរបស់ថៃអមជាមួយនឹងទេពកោសល្យដ៏ប៉ិនប្រសប់បត់បែនបានទៅតាមគ្រប់ទម្រង់នៃការសម្ដែងដែលជាហេតុធ្វើឲ្យអ្នកគាំទ្រ ជក់ចិត្តដិតអារម្មណ៍ជាមួយនឹងការសម្ដែងចេញជាខ្សែភាពយន្តនីមួយៗរបស់ពួកគេដែលឡាយដោយសារតែភាពប៉ិនប្រសប់ចូលតួសម្ដែងជាគូស្នេហ៍នៅក្នុងខ្សែភាពយន្តរបស់ពួកគេបានធ្វើឲ្យអ្នកទស្សនាផ្គូផ្គងនិងគិតថាពួកគេពិតជាស័ក្តិសមជាគូស្នេហ៍នឹងគ្នានៅក្នុងជីវិតពិតខ្លាំងណាស់ចង់ដឹងថាតើដៃគូសម្ដែងណាខ្លះដែលស័ក្តិសមនឹងគ្នាគឺមើលទៅដូចជាគូស្នេហ៍ពិតៗនោះ ចាសសូមតាមដានជាមួយនឹងខ្ញុំដូចតទៅទី1លោកចែមជីរយុជាមួយនឹងកញ្ញាតៅណាតផនបានធ្វើការជាមួយគ្នានិងបានក្លាយជាគូស្នេហ៍នឹងគ្នានៅក្នុងរឿងដែលមានចំណងជើងថាកែមស្នេហាបើទោះបីជាយ៉ាងណាពួកគេទាំងពីរមិនអាចក្លាយជាគូស្នេហ៍នឹងគ្នាពិតប្រាកដបានទេក៏ព្រោះតែពួកគេទាំងពីរនាក់មានមិត្តប្រុសនិងមិត្តស្រីនៅក្នុងជីវិតពិតរៀងៗខ្លួនអស់ទៅហើយដោយកញ្ញាតៅណាតផនគឺកំពុងតែមានទំនាក់ទំនងស្នេហាជាមួយនឹងសិទ្ធីហ
ួយនឹងលោកវែសកលវត្តអស់រយៈពេល8ឆ្នាំមកហើយដែលគូទី2វិញគឺលោកហ្វៀមឋានផាត់និងកញ្ញាប៊ីហ្វឿនអាន់ឆេសាលោកហ្វៀមឋានផាត់កំពុងតែមានទំនាក់ទំនងជាមួយនឹងនារីម្នាក់ដែលមិនមែនជាអ្នកនៅក្នុងចង្កោមសិល្បៈនោះទេខណៈដែលកញ្ញាប៊ីហ្វឿនអាន់ឆេសាក៏កំពុងតែតាក់ទងជាមួយនឹងបុរសធម្មតាម្នាក់ដែលមិនមែនជាអ្នកនៅក្នុងចង្កោមសិល្បៈដូចគ្នាក៏ប៉ុន្តែតារាប្រុសស្រីទាំងពីរឌួងនេះគឺបានធ្វើឲ្យអ្នកគាំទ្ររបស់ពួកគេពិតជាចង់ឲ្យពួកគេក្លាយជាគូស្នេហ៍នឹងគ្នាពិតតែម្ដងបើទោះបីជាដឹងថាពួកគេមានគូស្នេហ៍នៅក្នុងជីវិតពិតរៀងខ្លួនអស់ទៅហើយក្ដីនោះក៏ដោយសារតែភាពប៉ិនប្រសប់នៅក្នុងការសម្ដែងរបស់ពួកគេនៅក្នុងខ្សែភាពយន្តគឺដូចជាគូស្នេហ៍មែនតែនចឹងស័ក្តិសមគ្នាបំផុតដែលឡាយទី3គឺលោកតឋានភពនិងកញ្ញាហ្វឿននប់ជីរ៉ាលោកតឋានភពនិងកញ្ញាហ្វឿននប់ជីរ៉ាបានក្លាយជាគូស្នេហ៍នឹងគ្នានៅពេលដែលសម្ដែងនៅក្នុងខ្សែភាពយន្តដែលមានចំណងជើងថាហួចៃសិលាដែលបច្ចុប្បន្នតារាសម្ដែងប្រុសលោកតឋានភពគឺកំពុងតែមានទំនាក់ទំនងស្នេហាជាមួយនឹងនារីម្នាក់ដែលមិនមែនជាអ្នកនៅក្នុងចង្កោមសិល្បៈនោះទេរីឯគូទី4វិញគឺលោកតើយពងសកលនិងកញ្ញាឈាតិកំផនលោកតើយពងសកលនិងកញ្ញាឈាតិកំផនគឺជាគូស្វាមីភរិយាដែលបានដឹកនាំចេញពី The Cockpit Series នៅក្នុងខ្សែភាពយន្តដែលមានចំណងជើងថា Son Rock កម្មទេពតារាសម្ដែងប្រុសលោកតើយពងសកលគឺកំពុងតែមានទំនាក់ទំនងស្នេហាជាមួយនឹងនារីម្នាក់ដែលមិនមែនជាអ្នកនៅក្នុងចង្កោមសិល្បៈទន្ទឹមនឹងនេះដែរកញ្ញាឈាតិកំផនក៏កំពុងតែមានទំនាក់ទំនងស្នេហាជាមួយនឹងកំឡោះហៃសូដែលមានលុយវ៉ាលៀនលោកមានឈ្មោះថាប៊ីកទី5លោកចែម៉ានិងកញ្ញាគីមបលីលោកចែម៉ានិងកញ្ញាគីមីគីមបលីគឺបានធ្វើការជាមួយគ្នានៅក្នុងខ្សែភាពយន្តដែលមានចំណងជើងថាស្អប់ព្រោះស្រឡាញ់ដែលអ្នកទាំងពីរទទួលបានការគាំទ្រយ៉ាងខ្លាំងនៅពេលដែលសម្ដែងខ្សែភាពយន្តមួយនេះតារាសម្ដែងស្រីដ៏មានប្រជាប្រិយភាពគឺកញ្ញាគីមបលីពេលនេះកំពុងតែមានទំនាក់ទំនងស្នេហាជាមួយនឹងលោកម៉ាកព្រីនអស់រយៈពេលជាច្រើនឆ្នាំមកហើយចំណែកឯលោកចែម៉ាវិញគឺមិនទាន់មានគូសង្សារនោះទេទី6លោកប៉ាប់ឋានវត្តនិងកញ្ញាបេឡារនីសម្ដែងជាគូនៅក្នុងរឿងដែលមានចំណងជើងថាបុព្វេសន្និវាសលោកប៉ាប់ឋានវត្តនិងកញ្ញាបេឡារនីក្លាយជាគូស្នេហ៍នឹងគ្នាដ៏ស័ក្តិសមនៅក្នុងខ្សែភាពយន្តមួយនេះបើទោះបីជាងណាពួកគេគឺគ្រាន់តែជាមិត្តរួមអាជីពដ៏ល្អបំផុតនឹងគ្នាតែប៉ុណ្ណោះក៏ព្រោះថាកញ្ញាបេឡារនីគឺកំពុងតែមានទំនាក់ទំនងស្នេហាជាមួយនឹងតារាសម្ដែងប្រុសលោកវែសកលវត្ត
គូទី7គឺលោកវែលសកលវត្តនិងកញ្ញាមីនភេជ្ជយ៉ាលោកវែលសកលវត្តនិងកញ្ញាមីនភេជ្ជយ៉ាបានធ្វើការជាមួយគ្នានៅក្នុងខ្សែភាពយន្តភាគជាច្រើនរឿងណាស់មកហើយហើយអ្នកទាំងពីរគឺទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជននិងចង់ឲ្យអ្នកទាំងពីរក្លាយជាគូស្នេហ៍នឹងគ្នានៅក្នុងជីវិតពិតផងដែរក៏ប៉ុន្តែបើទោះបីជាយ៉ាងណាគឺវាមិនអាចកើតឡើងនោះទេដោយសារតែកញ្ញាមីនភេជ្ជយ៉ាកំពុងតែមានទំនាក់ទំនងស្នេហាយ៉ាងស្អិតល្មួតជាមួយនឹងកំឡោះហៃសូម្នាក់ដែលលោកមានឈ្មោះថាអត់រីឯលោកវែលសកលវត្តវិញគឺកំពុងតែមានទំនាក់ទំនងស្នេហាជាមួយនឹងតារាសម្ដែងស្រីបេឡារ៉ានីចំណែកគូទី8គឺលោកម៉ាកព្រីននិងអ្នកនាងមីវនីថាលោកម៉ាកព្រីននិងអ្នកនាងមីវនីថាគឺជាគូស្នេហ៍ដ៏ពេញនិយមនៅក្នុងខ្សែភាពយន្តភាគថៃរបស់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ3ដែលមានចំណងជើងថា My Husband in Law តារាសម្ដែងស្រីមីវនីថាគឺបានរៀបការមានស្វាមីរួចទៅហើយរីឯលោកម៉ាកព្រីនគឺកំពុងតែមានទំនាក់ទំនងស្នេហាជាមួយនឹងតារាស្រីគីមីគីមបឺលីទី9លោកគ្រីតវ៉ារីនថននិងកញ្ញាកែវសុផាសារ៉ាលោកគ្រីតវ៉ារីនថននិងកញ្ញាកែវសុផាសារ៉ាបានសម្ដែងរឿងជាមួយគ្នាហើយអ្នកទាំងពីរទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជននិងបានគូកងឲ្យអ្នកទាំងពីរក្លាយជាគូស្នេហ៍នឹងគ្នានៅក្នុងជីវិតពិតផងដែរក៏ប៉ុន្តែมันអាចទៅរួចនោះទេដោយសារតែតារាសម្ដែងស្រីកែវសុផាសារ៉ាគឺកំពុងតែមានទំនាក់ទំនងជាមួយបុរសម្នាក់រួចទៅហើយដែលមានឈ្មោះថាចៅចានឹងចុងក្រោយទី10គឺលោកបយផកននិងកញ្ញាជីពីសេរីនប្រិមត្តជាច្រើនមានបំណងចង់ឲ្យលោកបយផកននិងកញ្ញាជីពីសេរីនក្លាយជាគូស្នេហ៍នឹងគ្នាពិតប្រាកដនៅក្នុងជីវិតពិតក៏ប៉ុន្តែពួកគេទាំងពីរបានបង្ហាញថាពួកគេគឺគ្រាន់តែជាបងប្អូនប្រុសស្រីនឹងគ្នាតែប៉ុណ្ណោះគឺមិនអាចក្លាយជាស្នេហានឹងគ្នាបានឡើយចាប់មកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានមួយនេះគឺពិតជាគួរឲ្យចាប់អារម្មណ៍ខ្លាំងមែនតើតកតងទៅនឹងតារាសម្ដែងប្រុសស្រីថៃល្បីៗចំនួន10គូដោយសារតែពួកគេសម្ដែងនៅក្នុងខ្សែភាពយន្តស័ក្តិសមខ្លាំងពេកគឺបានធ្វើឲ្យមហាជនជាច្រើនចាប់គូផ្គងពួកគេចង់ឲ្យពួកគេក្លាយជាគូស្នេហ៍នឹងគ្នានៅក្នុងជីវិតពិតផងដែរបើទោះបីជាដឹងថាពួកគេនៅក្នុងជីវិតពិតមានគូស្នេហ៍រៀងខ្លួនអស់ទៅហើយក្តីជាហើយសម្រាប់ព័ត៌មាននេះដែរគឺបានឈានដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណសម្រាប់ការតាមដានស្ដាប់ក៏ដូចជាទេសនាខណៈនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា